សូមជម្រាបសួរបងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកនិងការស្រុកជាពិសេសបងប្អូននៅក្នុង Facebook ទាំងអស់គ្នាថ្ងៃនេះដែរនាងខ្ញុំមានដំណឹងល្អមួយចង់ជម្រាបទៅដល់បងប្អូនទាំងអស់គ្នាថានាងខ្ញុំទីស្វាន់ថាបានសហការជាមួយនឹងបងប្អូននិស្សិតមួយក្រុមដែលមានសមាជិកនៅក្នុងប្រទេសនិងក្រៅប្រទេសបង្កើតបានជាគេហទំព័រ website ព័ត៌មានមួយដែលជោគជ័យហើយ website របស់យើងនឹងមានឈ្មោះថា tsawantha.info ហើយក្នុងគោលបំណងដែលពួកយើងបានបង្កើត website នេះដែរក្នុងការផ្សព្វផ្សាយព័ត៌មានពិតទៅដល់បងប្អូនទាំងអស់គ្នាចង់ជម្រាបថានៅក្នុងប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃទូរទស្សន៍តែងតែផ្សាយព័ត៌មានមិនពិតដូច្នេះយើងទាំងអស់គ្នាចង់ពង្រឹងនៅវិស័យព័ត៌មានទៅដល់បងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងអស់គ្នាទទួលនៅព័ត៌មានដែលពិតៗនៅក្នុងសង្គមដូច្នេះសូមបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រង website របស់យើងផង website នេះគឺជាការរួមរំសាមគ្គីគ្នារបស់កូនខ្មែរតែនៅក្នុងសកលការសកលដូច្នេះសូមបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រង website របស់ខ្ញុំហើយជួយនឹងជួយ share វីដេអូនេះទៅដល់បងប្អូនដទៃទៀតដើម្បីឲ្យគាត់បានដឹងថាយើងបានបង្កើត website ព័ត៌មាននេះដូច្នេះសូមបញ្ជាក់ website របស់យើងគឺមានឈ្មោះថា tsawantha.info សូមអរគុណសូមបងប្អូនទាំងនេះជួយគាំទ្រផងសូមអរគុណសូមជួយ like និង share វីដេអូនេះផងកុំភ្លេចជួយ share ផងណាជួយគាំទ្រផងស្នាដៃគុណ